នេះជាកម្មវិធីផ្សាយវិទ្យុអាស៊ីសេរីនេះជាកម្មវិធីផ្សាយរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិក ចាប់ពីរដ្ឋធានី Washingtonនាងខ្ញុំម៉ៃសុធានីសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រី ខ្ញុំបាទសេចបណ្ឌិតក៏សូមជម្រាបសួរអស់លោកអ្នកកញ្ញាប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីគោរពរាប់អានចាយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃពុធ13រោចខែបុស្សឆ្នាំវកអត្តស័កពុទ្ធសករាជ2565ហើយដល់ត្រូវនឹងថ្ងៃទី23ខែមករាគ្រិស្តសករាជ2017បាទជាដំបូងនេះសូមអញ្ជើញអស់លោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃ អង្គការអន្តរជាតិរកឃើញថាកម្ពុជានៅតែស្ថិតនៅក្នុងចំណោមប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់គណៈបកប្រឆាំងបរិស័ទបញ្ចូលរួមប្រជុំសភាអនុម័តលុបចោលដំណែងប្រធានក្រុមភៀតតិចនិងភៀតចារនៃរដ្ឋសភាទៅថ្ងៃទី31មករាតុលាការកំពូលបរិស័ទបណ្ដឹងសារទុករបស់គណៈបកប្រឆាំងនិងសកម្មជនដីធ្លីតំបន់បង្កក់អ្នកស្រីទេពវណ្ណី ប្រធានរដ្ឋសភាបញ្ជូនសំណើអ្នកដំណើងរៀនដែលស្នើឲ្យចាត់វិធានការរោគយុតិធធឲ្យស្ត្រីរស់ស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយសារការដេញចាប់របស់ក្រុមសន្តិសុខសាលារាជធានីភ្នំពេញរួមនឹងព័ត៌មានមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទសេចបណ្ឌិតសូមជូនព័ត៌មានពីស្ដាអង្គការតម្លាភាពអន្តរជាតិរកឃើញថាកម្ពុជានៅតែស្ថិតនៅក្នុងចំណោមប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់នៅលើពិភពលោកការលើកឡើងបែបនេះ ដោយផ្អែកលើរបាយការណ៍សន្ទុះការយល់ឃើញអំពីអំពើពុករលួយសម្រាប់ឆ្នាំ2016ដែលចេញផ្សាយនៅព្រឹកថ្ងៃទី25ខែមករាឆ្នាំ2017នេះបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកយ៉ងចន្ទរា ទោះបីជារដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវគំណែទម្រង់លើវិស័យមួយចំនួនដើម្បីប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយក្តីក៏កិច្ចខិតខំប្រឹងប្រែងនេះមិនទាន់អាចផ្លាស់ប្តូរការយល់ឃើញរបស់អ្នកជំនាញអន្តរជាតិខាងអភិបាលកិច្ចខាងនីតិរដ្ឋនិងវិស័យធុរកិច្ចបាននៅឡើយ សន្ទុះការយល់ឃើញពីអំពើពុករលួយក្នុងវិស័យសាធារណៈឆ្នាំ2016របស់អង្គការដំឡាភិបអន្តរជាតិបង្ហាញថាកម្ពុជាទទួលបានពិន្ទុ21ឋិតក្នុងលេខរៀងទី156ក្នុងចំណោមប្រទេស171កម្ពុជាទទួលបានពិន្ទុ21នេះរយៈពេល3ឆ្នាំជាប់គ្នាមកហើយ លទ្ធផលនៃសន្ទុះនេះបង្ហាញថាកម្ពុជានៅតែជាប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់នៅឡើយហើយនៅតែឈរក្នុងចំណាត់ថ្នាក់ទីបំផុតក្នុងចំណោមប្រទេសសមាជិកអាស៊ាននិងចំណាត់ថ្នាក់ទីបំផុតលំដាប់ទី3នៅតំបន់អាស៊ីប៉ាស៊ីហ្វិក នាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រាបកុលថ្លែងថាការលុបបំបាត់អំពើពុករលួយក្នុងប្រព័ន្ធតុលាការគឺជាគន្លឹះដ៏សំខាន់ដើម្បីឲ្យការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅកម្ពុជាមានប្រសិទ្ធភាពលោកសង្កត់ធ្ងន់ថានៅពេលការបោះឆ្នោតកាន់តែខិតជិតមកដល់ស្ថាប័នតុលាការកាន់តែរងនៅការរិះគន់ពីគ្រប់មជ្ឈដ្ឋានថាអនុវត្តការងារមានចរិតនយោបាយដែលធ្វើឲ្យពលរដ្ឋបាត់ទំនុកចិត្ត បន្ថែមពីលើនេះបញ្ហាគ្រួសារនិយមនិងបព្វនិយមនៅតាមស្ថាប័នសាធារណៈនៅតែមិនទាន់ត្រូវបានដោះស្រាយនៅឡើយដែលធ្វើឲ្យកម្ពុជាបន្តស្ថិតក្នុងស្ថានភាពអំពើពុករលួយកម្រិតខ្ពស់ដដែលបើសិនជាអ្នកប្រព្រឹត្តអំពើពុករលួយគាត់អាងលុយគាត់អាងខ្នងហើយតុលាការនិងប្រព័ន្ធយុត្តិធម៌យើងពុករលួយធ្វើម៉េចអាចដាក់ទោសគាត់បានអញ្ចឹងហើយបានជាវិស័យយុត្តិធម៌វិស័យតុលាការនេះគឺជាគន្លឹះមួយទី2បញ្ហាសេវាសាធារណៈដែលជា
ដែលមិនទទួលស្គាល់ការដាក់ពិន្ទុរបស់អង្គការដំឡាភិបអន្តរជាតិឡើយលោកបញ្ជាក់ប្រាប់អាស៊ីសេរីតាមបណ្ដាញសង្គម នាយកប្រតិបត្តិអង្គការដំឡាភិបកម្ពុជាលោកព្រាបកលថ្លែងថាប្រភពទិន្នន័យដែលអង្គការដំឡាភិបបានយកមកសិក្សាគឺជាប្រភពពីស្ថាប័នអន្តរជាតិធំៗដែលមានកេរ្តិ៍ឈ្មោះដូចជាធនាគារពិភពលោកនិងវេទិកាសេដ្ឋកិច្ចពិភពលោកជាដើមបូករួមនឹងការពិគ្រោះយោបល់ជាមួយអ្នកជំនាញនិងការប្រើវិធីសាស្ត្រស្រាវជ្រាវល្អិតល្អន់ដែលធ្វើឲ្យការរកឃើញនេះគឺជាព័ត៌មានដែលអាចជឿទុកចិត្តបានអំពើពុករលួយត្រូវបានអង្គការអន្តរជាតិបែងចែកជា 6 ទម្រង់គឺការស៊ីសំណូកការកេងប្រវ័ញ្ចការលួចបន្លំការសម្លុតគំរាមបញ្ហាបពុឬគ្រួសារនិយមនិងអំពើពុករលួយផ្នែកនយោបាយ
នយោបាយប្រទេសបាត់អង្គការដំឡាភិបកម្ពុជាលោកព្រាបកុលបារម្ភថាអង្គភាពពុករលួយផ្នែកនយោបាយនិងការមានច្រើននៅកម្ពុជាក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់និងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិ 6នៅពេលខាងមុខលោកចង់ឲ្យគណៈបកនយោបាយនីមួយៗបង្ហាញឆន្ទៈច្បាស់លាស់ចំពោះការប្រយុទ្ធប្រឆាំងអង្គភាពពុករលួយ យើងនឹងយកចិត្តទុកដាក់ទៅលើពុករលួយនយោបាយដូចជាការទិញស្លឹកឆ្នោតពេលឃោសនាឬក៏ការប្រើប្រាស់អធិពលអំណាចរដ្ឋដើម្បីបម្រើស្កាមភាពនយោបាយដូចជាការប្រើប្រាស់ទូនាទីជាមន្ត្រីរាជការណាទៅបម្រើបកនយោបាយដើម្បីឲ្យត្រូវតាមច្បាប់របស់យើងហើយទប់ស្កាត់ការទិញស្លឹកឆ្នោតការចែកអំណោយឬក៏ការផ្ដល់នៅការដោះដូរណាមួយដែលជារូបភាពពុករលួយនយោបាយយើងនឹងផ្ដោតលើនឹងប៉ុន្តែយើងក៏ធ្វើរឿងដទៃទៀតដែរដែលតកតងនឹងពុករលួ
ដែលបានបង្កើតឡើងដោយអនុវត្តអនុសាសន៍ដែលធ្លាប់បានលើកឡើងកាលពីពេលមុនអនុសាសន៍ទាំងនោះរួមមានកំណែទម្រង់ប្រព័ន្ធតុលាការការបង្កើតច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានវិសោធនកម្មច្បាប់ប្រឆាំងអំពើពុករលួយការបង្កើតច្បាប់ការពារសិទ្ធិនិងអ្នករាយការណ៍បង្កើនការវិនិយោគស្អាតស្អំព្រមទាំងដោះស្រាយបញ្ហាបពុនិយមនិងទំនាស់ផលប្រយោជន៍ក្នុងស្ថាប័នសាធារណៈខ្ញុំយ៉ងច័ន្ទដារាអាស៊ីសេរីភ្នំពេញ ជាលោកនាងជាទីមេត្រីរដ្ឋាភិបាលក្រុងអនុម័តសេចក្ដីស្នើវិសោធនកម្មប្រកាសសាយ 38 ថ្មីនៃបទបញ្ជាផ្ទៃក្នុងសភានៅថ្ងៃទី 31 ខែមករាខាងមុខដើម្បីលោកចៅទូនីតិលោកកឹមសុខាប្រធានក្រុមភិបិតហើយនិងលោកសខេងប្រធានក្រុមភិជ្រានៃរដ្ឋាភិបាលមន្ត្រីជាន់ខ្ពស់គណៈបកសុភាជាតិលោកអេងឆៃអៀងមានប្រសាសន៍នៅថ្ងៃនេះថាមូលហេតុដែលតំណាងរាស្ត្រគណៈបកសុភាជាតិ មិនចូលប្រជុំសភាជាមួយនឹងតំណាងរាស្ត្រគណៈបកកណ្ដាលនាំបីអនុម័តសេចក្តីស្នើវិសោធនកម្មប្រកាសសាយ 38 ថ្មីនេះគឺទៅសារតែគណៈបកសុភាជាតិមិនគ្រប់គ្រងលើការលុបចោលប្រធានក្រុមភិបិតភិជ្រច្រើននោះទេចាចំណែកឯអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាវិញលោកសុកអេសានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាចង់ធ្វើវិសោធនកម្មលុបចោលក្រុមប្រធានក្រុមភិបិតភិជ្រច្រើននៃរដ្ឋាភិបាលនេះ គឺតែសារតែគណៈបកប្រជាជាតិតែងតែដាក់លក្ខខណ្ឌក្នុងការចរចាហើយនឹងដាក់សម្ពាធដល់គណៈបកប្រជាជនកាន់អំណាចចាសសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ពីស្ដាមពីរឿងនេះនៅក្រោយការផ្សាយព័ត៌មានប្រចាំថ្ងៃនាពេលបន្តិចទៀតនេះបាទលោកនាងកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចេញពីរដ្ឋធានីវ៉ាស៊ីនតោនសំណុំរឿងពីរដាច់តឡៃពីគ្នា មួយរបស់គណៈបពប្រឆាំងនិងមួយទៀតរបស់សកម្មជនដីធ្លីតំបន់បង្កក់គឺអ្នកស្រីទេវណ្ណីត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលសម្រេចបដិសេធមិនទទួលយកទៅពិចារណាតាមការស្នើសុំរបស់ដើមម្ដងឡើយនៅព្រឹកថ្ងៃទី 25 ខែមករានេះអ្នកវិភាគមើលឃើញថាប្រសិនបើតុលាការនៅតែមិនអាចផ្ដល់ភាពត្រឹមត្រូវបានតាមរយៈការជំនុំជម្រះនៅតុលាការនេះទេវានឹងជំរុញឲ្យប្រជាពលរដ្ឋកម្ពុជារស់នៅដោយមិនស្ងប់ចិត្តហើយភាពអយុ
ដែលបានបង្ខំឲ្យមានការបោះឆ្នោតជ្រើសតាំងនិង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 ការការរិះគន់របស់សកម្មជនគណៈប្រជាឆាំងលោកអ៊ុកប៉ៃសំណាងនេះគឺនៅក្រោយពេលប្រធានក្រុមប្រឹក្សាជំនុំជម្រះតុលាការកំពូលលោកសឹងបញ្ញវុឌ្ឍសម្រេចបដិសេធមិនពិចារណាបញ្ចូលឈ្មោះពួកគេទៅក្នុងសំណុំរឿងអូតូអំពីមកភាពនីតិវិធីទេលោកអ៊ុកប៉ៃសំណាងដែលមានវោហារសាររិះគន់មន្ត្រីតុលាការដោយមិនសំចៃមាត់នោះបានស្រែកតវ៉ាខ្លាំងៗក្នុងពេលដែលរូបលោកត្រូវបានឆ្មាំប៉ុនធនីគារបញ្ចូលទៅក្នុងរថយន្តទៅឃុំខ្លួននៅប
ลงเทียบหอยหรือกงจกันรอสการมาเพียบเข้าเพียบในการดักนอนบังมุกตรีรอพัดมาหลุดพ้นใจดิเนื้อไทยประกาศสารเลขาเนี่ยเกษตรเกิดเคยทาสการมาจนบุญเนี่ยขนมจำนาวมนุษย์แตงปรามเนี่ยแต่สนาซอมมุกกับพิมในเตวิธีคืออวตารเมียนแตงเมทีวีนังโกนกระไดในขนมสาบนาคาขนมนุ่มเมียนลูกเมียนสาบนาคาลูกอ่านปฐมลูกสารใจหะหนึ่งลูกเต็มเหมือนบางสนาซอมมันโจสลับสาบนาคา แล้วครูเรื่องกระไดมุกกับเพียงในเตวิธีนี่คือเมียนแต่ลูกออกไปสำนักมาเนี่ยปนเนาะบ้านโจรวมในขนมไทยสาบนาคาเพลียมเพลียมลูกสังปัญญวุฒิบ้านอ่านสารเลกาโดยสำราญมันแต่ตัวโยกบันดังสารตกนิสโตปิจารณาตีโดยจัดตุกถาสารกรรมระเบียบหรือบอกตุลาการกรองพลุ่งปิงกรมปุ่งทันในขนมดำนาการในเตวิธีหรือบอกสลาวโตนุลาวิแต่เต็นเดือนนี้
มีทีวีการเปียกระเดียวสกามจุนแต่งปรามรู้คือลูกจงจุงีบางแห่งการสาวสลายตามตู้ดูสับจมโพสกเรศสำหรับจะบอกตุลาการกัมพูลขนองเรือกระไดนี่ประตูจะแบบหนาลูกบรรจัดทานหนึ่งดามันดังซาจิตไม่ลังวิ่งโตสลาโตมันต่อเทียบประช่างซาลิกาเน่ทวีตมาตายตุลาการกัมพูปาริซาบันดังซาโตคือบานในทามเหมือนพรบบัญโจชมุ่งเนี่ยต่างประเทศตึกขนองสมนำเรื่องมูกระพริบในเต็มที่ระบาดสลาโตก็ได้ปัญไตเพียงจีเมทุยคุณเล่าแต่มือเคยคาเนี่ยประเทศ อาดับที่บันดังทำไมมวยเตี๋ยเตอร์สลาวโต้การที่ใครที่มาไพ่มวยกับกราชนำปีปอนอัปรามสกามจนเตียงดับมวยเนี่ยรบกันนาปาประชังเตราบานตุลาการกรอบนุ่มเป็นปอนเตี๋ยตัวดับปอนธนีกีจนลาตีปรมปีจะมาไพ่ชนำกรอบบอดเจ้าถ่าดักนอมกบกรรมหนึ่งจูรูปาตกรรมการปีไข่กะกระดาชนำปีปอนอบุญลอยไล่นกนกสมนมเรืองมวยเซียงเตี๋ย คือสำนวนเรื่องระบบสกามจนได้ทีสมบัติบังเกาะคือในสไลตีวันนี้ตุลาการกัมพูลสำหรับขนมไทยแต่มวยจะร้านจอลบันดังสาตุกลุยขณีได้ประเทศกรมประชาจำนวนจุ่มเรียนในสไลกัมสุทาวีจับตุกทาตากรอมระบบตุลาการกรมพรมเป็นขนมเรืองกระไดระบบในสไลตีวันนี้คือมีลักษณะครบครันได้พิจารณาจานจอลบานกรอยเจงที่บรรทบซาบนากาบิงในสไลตีวันนี้ปฏิกรรมท่า ยุติทัวร์สำหรับนักไตรโนแต่กับบัตรสมอลโซนชิงแต่งครูนักไตรปุ่มบานประพฤติบอดละเมิดโดยการจอดประการทอนุสกามจนใดทีต่อมีประเชียร์ไปพิมรุ่นนี้ตราบานตุลาการจอดประการขนมเปื้อหังซากระบายเปรียลูนิโยรัตมันไตรการพิชนำปีปอนอเบยนักไตรเตวันนี้ก็โนมีสำนวนเรื่องระเตียดกระเอาปีนี้ได้ตุลาการกำปุ่งวันตอนในเตวิทีนุลาว สอบเปตุลาการกัมพูลเราบรรทออดมกอซากรอมระบบตุลาการกรมพรมเป็นจุกจีบานกาดได้เลยจุดใดลูกใส่หัวจันสุวรรณได้เตาจีบองใส่ระบบในใส่เตี๋ยวันนี้มังหันกาออกสังคมจุ่มโปรปรปอนยุติทวนอกการไปเชียร์ลูกใส่บรรทออดทางขนมเปย์โกนโกนระบบในใส่เตี๋ยวันนี้กัมพงชื่อนมันตีเป็ดได้เตรียมเตี๋ยเมียนการเมื่อไทยปีมาหลายใบเจตุลากาหรือแต่บรรทออดจัดวิธีในการบรรทายเตี๋ยได้บรรทุกเลื่อนในใส่เตี๋ยวันนี้ก็ชื่อนั่งเงยจกพวกปีใบทั้งไงบนนั่งเลยซาตา เมียนกูเวียนเอาสไนน์แต่จังเตอร์ดอเตอร์เบียกัตเตอร์บันเชียเบียกัตโจตังไปยกเมงไหมยกเมงมาง่ายผบวนเชียงลูกบันดึกลาบมองไห่ในวิพีไอกิริชได้ครอมเมอร์ปีซาวนาการนี่ได้ตรวจจับตกท่าใส่เกรย์สมรัยจะบอกเจ้ากรอมจำนวนจุ่มเรียกือจิการสมรัยได้ไปเตลือตมโนลิโยบายเจริญเชียงลูกเมื่อเคยถ่าการนาตุลาการในวัดทัดกรอมสมเปียนนโยบายแต่ทานในเพียบนี่หนึ่งเหมือนอายอยโปรวัดเอารุ่นเราโดยสงบเจ็ดบานุตีขยมมอมมณีรัก อาจีเจริญพนมเปิงบาดลุ้นเรียงจิตีเมตรัยแปะปวนนังบดดังในตุลาการในได้สตรีเวจำนาเมเนตได้สกามในโครงการต่อว่าโรคดมอสไซหรือในทะเลในทงดมบังเกาะตะบานตุลาการกรมพนมเปิงก็หายตือบ่มพลื้อเรื่องหังซาได้ประดังดอยเนื้อรุ่นเนื้อดมบดบังเกาะโดยขณีได้เจ้าทาปลาอมเปือหังซาดอยเจตนาเลยคล้วนกาเปียพิชนามน บาดสตรีเวจนารูปนี้สังเคมทาตุลาการหนึ่งปลอยยุติทวพิตประกอบจูนรุกวัดบาดลูกรานสำนักในการอัมพีเรื่องนี้บนต่อไปโจครูนอมพลือตุลาการกรงพนมเป็นจัดมวยเมาเมกสกามจุนได้ทลีในระบอนบังเกาะกลุกใส่ไงขนหายใจมามีบังแห่งจะได้เพื่อบรมระบอบครูนท้ารูปกวดอาจยังมีศาสนาโดยเนี่ยใส่เตปันนี่ได้กำปองจับคมในกรงพุทธเนียเกียไพรซอสตรีเวจียงเจ็ดสัปนำพลายรูปนี้จับตุกกาก็หารูปกวดมาบังพลือเรื่องหังซาได้เจตนา พลังดาวลูกใส่โตใส่ปื้อทาจิกาดักกลมเนื้อมันเลยปลูกกอดมันเอาเพื่อสกามาเพียบตอวานินเนื้อของสังกุมหนึ่งคาดบังเปย์เปลี่ยประกอบระบบจิตจำชีวิตตุ๊กใบชียงนี้ก็ได้ลูกใส่ในใต้ลำปังทาตุลาการกรองพนมเป็นหนึ่งพระยุติทอดอในอารมณ์ครัวปัดประกอบ แกกำเริ่มกำให้ย่ำย่ำไม่กระด้างกับย่ำเราแต่เจงกาวาได้ย่ำเราแต่เตรียมเตี๋ยรบยุทธ์จะทอได้จนในได้ดอนลังได้ปลาเปิดทางซาเลยย่ำไม่กับย่ำเราแต่มาเอาเตรียมเตี๋ยรบยุทธ์จะทอเอาแต่ลากาเราจะทอย่ำได้สั่นจะแต่ลากาไอ้เกรดยุทธ์จะทอนั้งเท้าจับจนละเมื่อนั้งมาเอาดาวได้มาพลันเตี๋ยโตตามสบัด อาซีสไรมันอายสมการบังพลือเรื่องนี้ปีดัดดำนางเนี่ยบังเกาะคือลูกสไรโตสไรเปื้อบานตีสกามจุนได้ทลีมันเนี่ยในตำบลบังเกาะคือลูกสไรกงจันทะดักกาสังไซท่ากาประดังประดอระวิ่งเนี่ยบังเกาะนี้มันแมนกาจิงเป็นเนี่ยบังเกาะหนุ่ยตีคือเมียนญาโทนเอาไปกลายขนงดังใบถั่วอ้อยจะกรมบังเกาะเมียนกาใบบะสามกีขณีกาเป็นเมียนกาต่อว่ารมนอสไรเรื่องได้ทลีปีกรมหุนสุกากูคณะเรื่องในสัตว์ทงดำนักกาเสบสูนอร่อย จากกรามเสบสูในตลาการกรงพนมเป็นคลายเนี่ยดังท่านังบรรทออสะสูมรวมมูลจำนวนเตี้ย
ក្រុមមន្ត្រីនៅក្នុងសហគមន៍ជនជាតិដើមភាគតិចបានចូលរួមក្នុងពិធីបុណ្យសពដែលមានការរៀបចំឡើងដោយលោកអ៊ីថាវរៈមានសាក់សួរលោកស្រីតស្រីពៅដែលជាដើមចោតលោកស្រីង៉ែតខុនជាចុងចម្លើយលោកស្រីគង់ចន្ទថានិងអ្នកស្រីទេវនីក្នុងនាមជាសាក់សីឆ្លើយបំភ្លឺឲ្យលោកស្រីង៉ែតខុនរួមទាំងមនុស្សមួយចំនួនទៀតដែលជាសាក់សីឲ្យលោកស្រីតស្រីពៅ ចំពោះពេលវេលាដែលត្រូវបិទការស៊ើបសួរលើសំណុំរឿងនេះលោកអ៊ីថាវរៈបញ្ជាក់ថានៅមិនទាន់កំណត់ពេលនៅឡើយបាទសំណាក់ចក្រមស៊ើបសួរមានលោកថារៀងចក្រមស៊ើបសួរតើមានការបើកការស៊ើបសួរពីតំណាងអង្គហេតុអីអញ្ចឹងបានមានចក្រមស៊ើបសួរគាត់ស៊ើបសួររកទាំងចំណុចដាក់បន្ទុកនិងដាក់បន្ទុកតើតំណាងអង្គហេតុហ្នឹងតើមានទទួលទទួលឬអង្គហេតុហ្នឹងតើមាន បាទមើលនឹងបណ្ដាលអត់មកមានជាកម្មសួរនឹងទទួលជំនុំរឿងនោះទៅជំនុំរះបើសិនជាអត់មានអង្គហេតុហ្នឹងអត់មានបទល្មើសនោះទេនោះជាកម្មសួរនឹងជាការដោះស្រាយនឹងលើកការចាត់ការឬក៏យ៉ាងណាអញ្ចឹងទៅទោះបីជាយ៉ាងណាគេតែងមើលឃើញថារដ្ឋបណ្ដឹងលើក្រមស្ត្រីបង្កក់ដូចជាករណីហិង្សានៅមុខសាលាក្រុងភ្នំពេញនិងមុខផ្ទះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលបង្កដោយអាជ្ញាធរនោះក្រមស្ត្រីបង្កក់កម្រនឹងរួចផុតពីការចោទ
ហើយដែលនាំឲ្យមានការបើកការស៊ើបសួររឿងណាមួយនោះលុះត្រាតែមានឯកការសន្និដ្ឋានបញ្ជូនរឿងឲ្យស៊ើបសួរពីតំណាងឯកការជាមុនសិនតំណាងឯកការដែលកាន់សំណុំរឿងចោទថាលោកស្រីង៉ែតខុនប្រាថ្នាសារដែលចេតនាលើលោកស្រីតស្រីពៅគឺប្រាជ្ញារងលោកសៀងសុកនៅពេលសាកសួរលោកសៀងសុកអំពីរឿងនេះលោកឆ្លើយវិញឲ្យខ្លីថាកំពុងជាប់ប្រជុំក្នុងរឿងក្តីក្តាមនេះលោកស្រីង៉ែតខុនអះអាងថា រូបគាត់បានដាក់ពាក្យបណ្ដឹងលោកស្រីតស្រីពៅកាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2014គឺចិត្តកន្លាខែក្រោយលោកស្រីរងរបួសបែកក្បាលដោយសារលោកស្រីតស្រីពៅចោទរំធ្មោះត្រូវខណៈមានភាពចម្រូងចម្រាសគ្នានៃការសងបន្ទាយកនៃចំណុចហັດនៅតំបន់បង្កក់លោកស្រីង៉ែតខុននិយាយថាតុលាការធ្វើការតែលើបណ្ដឹងណាដែលបណ្ដឹងរូបគាត់ដែលទើបតែដាក់បណ្ដឹងនៅចុងឆ្នាំ2006ចំណាយបណ្ដឹងរបស់លោកស្រីកាលពីជាង2ឆ្នាំមុននោះ តុលាការក្រុងភ្នំពេញមិនសូវគិតគូរប្រមាណនោះទេជុំវិញសំណុំរឿងក្តីក្តាមអ្នកបង្កក់នៅតុលាការក្រុងភ្នំពេញនេះប្រធានគ្រប់គ្រងផ្នែកអង្កេតនៃអង្គការលីកាដូលោកអំសំអាតមើលឃើញថាអ្នករងគ្រោះដោយសារការរំលោភដីធ្លីពលគឺស្ត្រីរបស់បង្កក់នោះតែងតែរងម្ដងជាបន្តបន្ទាប់លោកអំសំអាតយល់ថាការប្រាស្រ័យប្រព័ន្ធតុលាការដើម្បីដាក់គំនាបឬគម្រាមកំហែងអ្នកបង្កក់តាមផ្លូវច្បាប់ដើម្បីរារាំងកុំឲ្យធ្វើការតវ៉ានៅក្នុងសង្គមន
ដែលធ្វើការផ្នែកសិទ្ធិមនុស្សនៅកម្ពុជាចង់ឃើញយន្តការរបស់រដ្ឋាភិបាលដោះស្រាយរាល់ចំនួនដោយសន្តិវិធីនិងបើកផ្លូវឲ្យប្រព័ន្ធតុលាការធ្វើការទៅតាមវិជ្ជាជីវៈរបស់ខ្លួនជាជាងសិទ្ធិក្រៅមតិពលនយោបាយខ្ញុំរ៉ាន់សំណាងអាស៊ីសេរីភ្នំពេញ បាទប្រធានរដ្ឋសភាលោកហេងសំរិននៅថ្ងៃពុធនេះបានសម្រេចបញ្ជូនសំណើរបស់អ្នកដំណើររាជគណៈបពប្រឆាំងទៅក្រសួងចំនួន3រួមមានក្រសួងមហាផ្ទៃក្រសួងយុតិធធនិងក្រសួងកិច្ចការនារីក្នុងលិខិតនោះក្រុមអ្នកដំណើររាជគណៈបពប្រឆាំងស្នើឲ្យក្រសួងពាក់ព័ន្ធរកយុតិធធសម្រាប់ស្ត្រីរកស៊ីផ្លូវភេទម្នាក់ដែលស្លាប់ដោយលងទឹកនៅពេលដែលក្រុមសន្តិសុខខណ្ឌអូនពេញដេញចាប់បាទអ្នកស្រីសុខជីវីរាយការណ៍អំពីរឿងនេះ លិខិតស្នើសុំវិធានការរបស់ក្រសួងទាំង3នោះស្នើដល់អ្នកដំណើងរាជគណៈបកសង្គ្រោះជាតិចំនួន6នាក់ដែលបានដាក់ទៅប្រធានរដ្ឋសភាកាលពីថ្ងៃទី15ខែមករាក្នុងលិខិតទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រុមអ្នកដំណើងរាជស្នើសុំឱកាសគណៈកម្មការអព្យាក្រឹតដើម្បីរកយុត្តិធម៌ដល់ស្ត្រីរងស៊ីផ្លូវភេទឈ្មោះប៉ែនសកុនធាក្នុងលិខិតមួយទៀតស្នើឱ្យរដ្ឋមន្ត្រីក្រសួងយុត្តិធម៌អន្តរកម្មទៅអัยការសាលាដំបូងរា
ក្នុងករណីនេះនឹងស្នើទៅក្រសួងមហាផ្ទៃឲ្យបកស្រាយពីតួនាទីនិងភារកិច្ចរបស់ក្រុមសន្តិសុខតំណាងរាស្ត្រមណ្ឌលបាត់ដំបងអ្នកស្រីមូសុកហួរមានប្រសាសន៍ប្រាប់អាស៊ីសេរីតាមទូរស័ព្ទថាលិខិតទាំងនោះត្រូវបានផ្ញើចេញទៅក្រសួងនីមួយៗនៅថ្ងៃទី23ខែមករាអ្នកស្រីរំពឹងថាក្រសួងទាំងបីនឹងមានវិធានការតាមសំណើនេះដែលជាការផ្ដើមស្វែងរកយុត្តិធម៌សម្រាប់នារីរងគ្រោះ ដើម្បីឲ្យមានឃើញថារដ្ឋាភិបាលក៏ដូចជាប្រព័ន្ធតុលាការយើងសិទ្ធិអនុវត្តអ្វីដែលច្បាប់មានប្រសិទ្ធភាពនោះលុះត្រាតែមានការចាត់ចែងវិធានការដូចជាស្នើពីតំណាងរាស្ត្រទាំងមួយរូបស្រ្តីរស់ស៊ីផ្លូវភេទឈ្មោះប៉ែនសុគន្ធាហៅស្រីម៉ៅបានលងទឹកស្លាប់កាលពីយប់ថ្ងៃទី1ខែមករាបន្ទាប់ពីនាងបានរត់គេចពីក្រុមសន្តិសុខខណ្ឌដូនពេញ
ដែលដេញចាប់ក្រុមស្ត្រីរកស៊ីភ្លើងភេទក្នុងបំណងរក្សាសណ្ដាប់ធ្នាប់សាធារណៈមកដុំសួនច្បារខាងក្រៅក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជានៅពេលនោះនាងប៉ែនសុគន្ធាបានរត់ទៅដួលបោកនឹងទូកទេសចរហើយធ្លាក់ទៅក្នុងទឹកទន្លេសាបអ្នកនៅកន្លែងកើតហេតុលើកឡើងថាសន្តិសុខបានហាមប្រាមមិនឲ្យមានអ្នកជួយនាងប៉ែនសុគន្ធាឡើយ សពរបស់នាងត្រូវបានគេរកឃើញនៅមិនឆ្ងាយប៉ុន្មានពីស្ពានច្បារអំពើកាលពីថ្ងៃទី3ខែមករាសុគន្ធាបានបន្សល់ទុកកូនប្រុសពិការមានអាយុ6ឆ្នាំម្នាក់អ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របញ្ជាក់ថាលោកបន្ទាន់បានឃើញលិខិតអ្នកដំណើររិះនោះនៅឡើយទេលោកថាជាទូទៅនៅពេលមានសំណើបែបនេះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងតែងតែពិនិត្យបើទោះជាយ៉ាងណាលោកខៀវសុភ័ក្របញ្ចេញទស្សនៈថា ករណីបង្កើតគណៈកម្មការឬយ៉ាងណាគឺជាការសម្រេចរបស់រដ្ឋមន្ត្រីលោកបន្តថាការបង្កើតគណៈកម្មការណាមួយគឺទាមទារឲ្យមានព័ត៌មានជាក់លាក់ខ្ញុំមានព័ត៌មានហ្នឹងតាំងពីមកប៉ុន្តែព័ត៌មានដែលគួរថាអភិយដែលថាបញ្ចប់ដូចអីហ្នឹងឥឡូវខ្ញុំមិនដឹងយ៉ាងម៉េចណាតែគាត់ថាថាក្រុមពេលមានព័ត៌មានហ្នឹងឬក៏គាត់ភ័យខ្លាចជូនគាត់គាត់រត់ទៅពួនហ្នឹងយើងមិនដឹងណាដូច្នេះខ្ញុំគិតថាប្រសិនបើយល់ខ្ញុំ
ជាពិសេសថាមកស្មារតីដេញបានគាត់ស្លាប់មួយទៀតមកបាត់ភ័យគាត់រត់ពួនគាត់បានគាត់ស្លាប់អានឹងយើងទៅរកមូលហេតុអគ្គិសនីបានរត់អាស៊ីសេរីមិនទាន់អាចសុំការឆ្លើយតបពីមន្ត្រីក្រសួងកិច្ចការនារីនិងក្រសួងយុតិធម៌បាននៅឡើយទេនៅរសៀលថ្ងៃទី 28 ខែមករាចំណែកអង្គការសង្គមស៊ីវិលការពារការរំលោភបំពានសិទ្ធិស្ត្រីរកស៊ីផ្លូវភេទសាទរចំពោះការដាក់សំណើនេះ ប្រធានមន្តាយការងារស្រ្តីរួមរួមគ្នាអ្នកស្រីពេជ្រពូឡែតសង្ឃឹមថាក្រសួងមានសមត្ថកិច្ចនិងមានវិធានការចំពោះករណីនេះខ្ញុំគិតថាដោយសារវាជាសំណើចង់ចង់គាត់ត្រូវតែចាត់វិធានការហើយបើសិនជាវាមិនចឹងមែនឬក៏ចឹងមែនក៏គាត់បានធ្វើសង្កេតហើយចេញពីលទ្ធផលនៃការធ្វើសង្កេតរបស់គាត់ដែរក្រៅពីស្នើសុំវិធានការពីក្រសួងពាក់ព័ន្ធដំណើររះក្រមបកសង្គ្រោះជាតិ នឹងពីគ្រោះជាមួយបណ្ដាញអង្គការស្ត្រីដើម្បីរកមធ្យោបាយបន្ថែមទៀតធ្វើយ៉ាងណារោគយុតិធធម៌សម្រាប់នាងប៉ែនសុគន្ធានាងខ្ញុំសុកជីវីអាស៊ីសេរីភ្នំពេញបាទលោកនាងទីមេត្រីអាញាធរខេត្តស្វាយរៀងនិងមជ្ឈមណ្ឌលកម្ចាត់មានកម្ពុជាហៅកាត់ថាស៊ីម៉ានឹងជម្លៀសប្រជាពលរដ្ឋចេញពីភូមិនៅពេលដែលដោះក្របបែកគីមីចំនួន 2 គ្រាប់ក្នុងបរិវេណវត្ត 1និងមកក្របទៀតនៅក្នុងបរិវេណសាលារៀនក្នុងឃុំកុកគីស
ដែលមានការបង្កើតការប្រកួតប្រជែងខ្ពស់ក្នុងតំបន់ដែលមាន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 ការប្រកួតប្រជែងខ្ពស់ក្នុងតំបន់ដ
គ្រាប់នេះជាប្រភេទគ្រាប់បាយគីមីមានទម្ងន់ប្រមាណជាង លោកថានៅពេលដែលស៊ីម៉ាក់វិដំឡៃរួយរាល់ហើយលោកនឹងធ្វើការជាមួយអាជ្ញាធរខេត្តស្វាយរៀងដែលជាការសម្អាតគ្រាប់នោះចេញលោកបញ្ជាក់ថាជាគោលការណ៍សុវត្ថិភាពដោយសារគ្រាប់បែកនេះមានឥទ្ធិពលខ្លាំងតម្រូវឲ្យជំនាញប្រជាពលរដ្ឋក្នុងភូមិចេញទៅកន្លែងផ្សេងជាងនេះទៅទៀតលោកថាប្រសិនមកក្រុមការងារប្រជាជ័យក្នុងការយកគ្រាប់នោះចេញអ្នកទាំងនោះគ្មានសង្ឃឹមនៅសល់អាយុជីវិតឡើយ លក្ខណៈបច្ចេកទេសចាប់សពគ្រប់ហើយយើងនឹងវិជាសាលំអិតជាមួយគាត់ពីគោលការណ៍របស់ភាពសមត្ថភាពអាចធ្វើបានហើយយើងធ្លាប់បានជួបបញ្ហានេះមិនគោលការណ៍របស់យើងគឺយកចេញតែពីទីតាំងដែលខ្លាយបើកំទេចយើងត្រូវការពេលវេលាត្រូវការទីតាំងមួយច្បាស់លាស់លោកហេងរតនាឯងដឹងទៀតថាក្រុមស្រាវជ្រាវព័ត៌មានរបស់លោកបានរកឃើញថាក្របបាយគីមីទម្លាក់ពីយន្តហោះសារ៉ាត់អាមេរិកដែលធ្លាក់ក្នុងទីតាំងវត្តនិងសាលារៀនស្ថិតក្នុងភូមិកកី ឃុំកកីស្រុករមីហៃខេត្តស្វាយរៀងក្នុងអំឡុងឆ្នាំ1970គឺជាការទម្លាក់ដើម្បីបណ្ដេញទាហានកុម្មុយនីស្តនៅប៉ាយ៉ាខ្នេនៃប្រទេសកម្ពុជាចុះព្រំដែនវៀតណាមគ្របបាយដែលមានផ្ទុកអូស្មានបង្ហៀរទឹកភ្នែកមានចំនួន4គ្រាប់បានផ្ទុះពីគ្រាប់និងពីគ្រាប់ទៀតមិនទាន់ផ្ទុះបានបន្សល់ទុករហូតដល់សពថ្ងៃចំណែកអាជ្ញាធរខេត្តស្វាយរៀងឲ្យដឹងដែរថាពួកគេត្រៀមខ្លួនសហការជាមួយស៊ីម៉ាក់ដើម្បីធ្វើការលើរឿងន
ដែលពលរដ្ឋប្រមាណពី 800 ទៅ 1000 នាក់ត្រូវទៅរស់នៅក្នុងភូមិផ្សេង លោកអភិបាលស្រុកថាការជម្លៀសពលរដ្ឋចេញក្នុងរយៈពេលខ្លី
ហើយអាញាធរមិនទាន់មានផ្ដល់មជ្ឈបាយឬក៏ចម្រុកឲ្យបរិញ្ញាបត្រនោះទេ អាចធ្វើនៅថ្ងៃទី2ខែកុម្ភៈខាងមុខទោះយ៉ាងណាលោកថាខេត្តមិនទាន់មានព័ត៌មានជាក់លាក់នៅឡើយទេដោយរងចាំការផ្ដល់ព័ត៌មានបន្ថែមពីស៊ីម៉ាក់សិនប៉ុន្តែលោកថាអ្វីដែលអាញាធរអាចធ្វើបាននៅពេលនេះគឺកំណត់គោលដៅដាក់ស្លាកសញ្ញានិងហាមពលរដ្ឋមិនឲ្យប៉ះពាល់ព្រមទាំងប្រាប់ពលរដ្ឋឲ្យដឹងពីកន្លែងគ្រោះថ្នាក់ក្រោយបើរយៈពេលយូរអានឹងយើងអាចតែមានអីការវិធានការដោះស្រាយបន្ថែមទៀតអញ្ចឹងណា
ទៅកាន់កងទ័ពវៀតណាមខាងជើងកាលពីអំឡុងឆ្នាំ1970ដែលធ្វើឲ្យពលរដ្ឋកម្ពុជាប្រមាណ20,000នាក់រងគ្រោះតែតរឿងអាមេរិកទម្លាក់គ្រាប់បែកនេះដែរក្នុងអំឡុងពេលលោកដូណាល់ត្រាំឡើងកាន់ចង្កូតដឹកនាំសហរដ្ឋអាមេរិកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានស្នើជាថ្មីម្ដងទៀតឲ្យសហរដ្ឋអាមេរិកលុបបំណុលដល់កម្ពុជាដែលអាមេរិកផ្ដល់ឲ្យរដ្ឋាភិបាលរបស់លោកសេនាប្រមុខលន់នល់ ចន្លោះពីឆ្នាំ1976ដល់ឆ្នាំ1976ប្រមុខរដ្ឋាភិបាលដែលចូលចិត្តរិះគន់សហរដ្ឋអាមេរិករូបនេះចាប់ប្រកាន់ថាបំណុលទាំងនេះកើតឡើងពីការទិញក្របបែកមកទម្លាក់សម្រាប់ប្រជាជនខ្មែរអគ្គនាយកមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាលោកហេងរតនាថាក្រុមជំនាញអាចត្រូវចំណាយពេលពី2ទៅ3ថ្ងៃដើម្បីសម្អាតឬយកក្របមិនទាន់ផ្ទុះនោះចេញពីទីតាំងប៉ុន្តែលោកថាមិនមែនក្នុងអំឡុងពេលនោះ គឺសតតែចម្លៀសប្រជាពលរដ្ឋចេញនោះទេគឺមានន័យថាចម្លៀសតែក្នុងពេលណាមួយដែលប្រឈមលោកបដិសេធថាសកម្មភាពសម្អាតក្រមមិនទាន់ផ្ទុះនៅពេលនេះមិនជាប់ពាក់ព័ន្ធរឿងនយោបាយឡើយហើយការដែលស៊ីម៉ាក់ទៅឆ្កាកកាយកក្រមនោះចេញព្រោះទៅទទួលបានព័ត៌មានពីអាជ្ញាធរខេត្តស្វាយរៀងកាលពីពេលថ្មីៗនេះខ្ញុំប្រាជ្ញាវស៊ីស្រីភ្នំពេញ បាទលោកនាងកំពុងស្ដាប់ការផ្សាយរបស់កម្មវិធីអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនរបាយការណ៍នគរបាលជាតិឲ្យដឹងថាកាលពីឆ្នាំ2016ពលករខ្មែរទៅធ្វើការខុសច្បាប់នៅប្រទេសថៃចំនួន7,000នាក់ត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញរបាយការណ៍ដដែលដកស្រង់តួលេខរបស់អាជ្ញាធរខេត្តបន្ទាយមានជ័យនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំ2016បញ្ជាក់ថាមានពលករខ្មែរចំនួនជាង50,000នាក់ក្នុងនោ
Khmer, trời bàn à nhà thổ thầy chấp bằng chung tờ lọc một phần thịt cầm phần chữ vinh tam cho lọc phụng đàn ổn trả chết bòi bạc. À phía ba khách bằng tiên bên chì, lục xuân bò vó trời bàn xa bọn mình khăn ông sốc đỏ xa lòng phật xa mọc thá, có lòng mộc môn trầy dọc bò lục bàn phía dìm cắt bằng thoi ca thủ chấm nạ sốc khô cho bắp, tam là dạ ca trụt bình nhất dàng mọt chất nơi tam cho lọc phụng đàn nhìn yếc khăn ông khách bằng tiên bên chì. ปนตาลกทากาทเวจำนาศกดำใบสวยรกาเงทเวในขนมในกลายปฏิกิริยาเรื่องทอมบดาหนึ่งจีสไลเพียบระบอบปฏิบัติจุ่มเรื่องระบอบรัฐบาลไทยกาปิดงานปิดบอลอัปรามเราเคยทาปลกกรรมปฏิเจียงบุญแสนปรามเมินเนี้ยกบงรูนนึ่งทุกกาโคชบับขนมปฏิไทย บาลูนิงจิตติมตรัยปเชียปรอดประมาณ50เนี่ยมกปิคุมเชียงศกปญีลึกไข่กันดาน้อมเคลียร์เตตอวานเนสลาดดับโบงไข่กันดาเนรสเซียไงตีมาเผยปรามไข่มากรานี่การเลือกเคลียร์มาตอวานนี่คือบรรทออปิปูกอดตะตัวบานเดกาก็หายปิตลากาอาโจครูนเตอบ่มพลือเจ็บบรรทออปิปูกอดเมื่อดามไข่กุมเพะไข่มกนี่บาลูนิงบานสลับสกเรเดกาปิสดาจุมวิรุณีในประสาย กรมกรูเปิดสมาชิกมวยกรมมอกปีสหรัฐอเมริกหนึ่งประเทศแคนาดาบานบางยุติเนกาจบปีนัดหนึ่งเพียบาสกปรกเพียบหมดทั้งมิ้งหนึ่งจุ่มมือตูเตจูนดอลปีเชียบรอดในดับบอลจุ่นดับบอลขนมสกโอยาดาแคดรอตนาคดีดอยเหมือนกึศกำไรบาลูกรอดทาวิซาอเมริกาปอดมีนี่ประเทศรัฐจุดปีรอยเนี่ยในสกโอยาดาแคดรอตนาคดีตัวตัวกาปีนัดหนึ่งเพียบาสกปรกเพียบหมดทั้งมิ้งหนึ่งจุ่มมือตูเตปีสำนักกรูเปิดสมาชิกมอกปีสหรัฐอเมริก หนึ่งปฏิการดาในไงที่มาพิพรามใครมากระดอยมันโยกกำไรประชีพรัฐมอกปีดับบอลจนบอดพิจารณ์จนชิดลางพิจัยกรุณาคมจำนวนประมุ่ยขนมสลบโอยาดาสถาบันอัญญาทอมูลธานสับสายอันมกตัวเซวาปีนัดสกปรกมันโยกกำไรนี้สำหรับระยะเปรย์บุญไงหรือเลือกปีนี้ประสันพิจารณ์ในใจมอกตัวเซวานี้ประชีพรัฐมอกปีภูมิกงยุโลกปุ้ยแก้เป็นเจ้าท่า นิจิตมรายการเซวาสกปรกประบอบปิเชียประรัตน์เนื้อดำบอลจนบัดได้ควักขาดพระหนึ่งบัตรชูใบเตยปีนัดจมือเนื้อบันทีแปดไอกระชุนหนึ่งบันทีแปดรัตน์และเมียนในขนมสลบ
លោកថាយុទ្ធនាការរបស់ក្រុមគ្រូពេទ្យស្ម័គ្រចិត្តនេះបានរួមចំណាយកាត់បន្ថយការលំបាកទៅលើការចំណាយសេវាព្យាបាលជំងឺរបស់ប្រជាពលរដ្ឋថ្មីបាក់អស់ហើយខ្ញុំនឹងខ្ញុំតើមើលចាំមើលអីស្បាយដែរបានជួយបានអត់មានលុយបានលុយណាតើមើល បានលួយចោលបានអត់មានទេយុទ្ធនាការផ្នែកសុខភាពនេះធ្វើឡើងដោយក្រុមគ្រួសារវិជ្ជបណ្ឌិតមកពីសហរដ្ឋអាមេរិករួមមានប្រពន្ធកូននិងមិត្តភ័ក្តិជាគ្រូពេទ្យមកពីប្រទេសកាណាដាក្រោមការគ្រប់គ្រងនិងឧបត្ថម្ភដោយក្រុមហ៊ុនអង្គរវល់ដែលកំពុងវិនិយោគស្រាវជ្រាវរ៉ែលោហៈនៅខេត្តរតនគិរីវិជ្ជបណ្ឌិតវិជាដែលដឹកនាំក្រុមថ្លែងបញ្ជាក់ថា នេះជាការស្ម័គ្រចិត្តរបស់ក្រុមលោកដែលចង់ឃើញប្រជាពលរដ្ឋកម្ពុជាទទួលបានសេវាសុខភាពនៅតំបន់ជនបទកាន់តែប្រសើរជាពិសេសសុខភាពមាត់ធ្មេញប្រសិនជាប្រព័ន្ធបានយកចិត្តទុកដាក់ពីនិត្យព្យាបាលបានត្រឹមត្រូវទេនឹងបង្កើតមានជំងឺបេះដូងធ្ងន់ធ្ងរ រ៉ែលោហៈនៅស្រុកអូយ៉ាដាវនិងស្រុកជិតខាងក្នុងខេត្តរតនគិរីរួមជាមួយនឹងកិច្ចព្រមព្រៀងជួយអភិវឌ្ឍជូនប្រជាពលរដ្ឋនៅមូលដ្ឋានឲ្យបានរីកចម្រើនអនុប្រធានកម្មវិធីអភិវឌ្ឍសង្គមក្រុមហ៊ុនអង្គរហ្គោលដែលស្រីឌីឡែនវីកក៏សម្គាល់ថាតម្រូវការជាអធិភាពរបស់សហគមន៍ជនបទជាពិសេសជនជាតិដើមភាគតិចគឺវិស័យសុខភាពហើយនេះក្រុមហ៊ុនយកចិត្តទុកដាក់គ្រប់គ្រងនឹងឧបត្ថម្ភចំពោះក្រុមគ្រូពេទ្
ក្រីក្រក្នុងតំបន់ប្រតិបត្តិការរបស់ក្រុមហ៊ុន Anchor Gold has the philosophy that we have to work with local communities and bring them benefits as part of ethical development of any business. So because we have business in this province, we look for vulnerable communities that don't have access to dentistry and try to bring help to them. នៅការថែទាំសុខភាពទាំងអស់នៅក្នុងសហគមន៍នោះ តាមការគ្រោងទុកក្រុមគ្រូពេទ្យសមាជិកនឹងពិនិត្យព្យាបាលសុខភាពជូនប្រជាពលរដ្ឋស្រុកអូយ៉ាដាវ ចាប់ពីថ្ងៃទី25ដល់ថ្ងៃទី27ខែមករា ឬអាចបន្តប្រសិនតម្រូវការប្រជាពលរដ្ឋមានចំនួនច្រើន ខ្ញុំ រដ្ឋាវិសាល អាស៊ីសេរីរីកាពីខេត្តរតនគិរី បាទលោកនាងជាទីមេត្រីយុទ្ធនាការជិះកង់ 25 ខាត់ក្រុងរបស់ក្រមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រដែលមានបេសកកម្មគាំទ្ររបស់មូលនិធិសម្រាប់ផលប្រយោជន៍មនុស្សធម៌ជាពិសេសជួយសង្គ្រោះកុមារកម្ពុជាបានមកដល់ខេត្តស្ទឹងត្រែងនៅថ្ងៃល្ងាចថ្ងៃទី 24 ខែមករាម្សិលមិញពួកគេបានបន្តបេសកកម្មរបស់ខ្លួនដោយសហការជាមួយនឹងអាជ្ញាធរខេត្តនិងសហការជាមួយនឹងសហភាពសហព័ន្ធយុវជនខេត្តស្ទឹងត្រែងដើររៃអង្គាសថាវិការនៅថ្ងៃទី 25 ខែមករានេះទៀតបាទសូមស្ដាប់សេចក្តីរាយការណ៍របស់លោកម៉ែនសុធីជាមួយរឿងនេះ អនុប្រធានក្រុមយុវជននៃអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រលោកធំវិសាលឲ្យដឹងថ្ងៃទី25មករាថាយុទ្ធនាការជិះកង់25ខេត្តក្រុងមានចម្ងាយ4000គីឡូម៉ែត្រទូទាំងប្រទេសផ្ដើមពីរាជធានីភ្នំពេញបានឆ្លងកាត់ខេត្តចំនួន10មកហើយ លោកថាក្រុមយុវជនប្រើប្រាស់កង់ចំនួន10គ្រឿងជាមធ្យោបាយធ្វើដំណើរមានបរិសុទ្ធ9នាក់ស្រីម្នាក់បានជិះកង់ពីខេត្តមួយទៅខេត្តមួយដើម្បីប្រមូលធនធានជួយកុមារកម្ពុជាហើយថាវិការដែរប្រមូលបាននោះ50%ជួយមន្ទីរពេទ្យគុំភៈបុប្ផានិង50%ជួយអង្គការសប្បុរសធម៌កម្ពុជាកុលបុត្រដើម្បីកសាងមណ្ឌលកុមារកំព្រានិងធ្វើអគារស្នាក់នៅឲ្យកុមារកំព្រាផង លោកថាក្រុមយុវជននឹងបន្តដំណើរទៅខេត្តរតនគិរីនិងខេត្តមណ្ឌលគិរីនៅថ្ងៃទី26មករាអញ្ចឹងយើងក្រងប្រើពេល60ថ្ងៃដើម្បីជិះហើយនឹងរយៈចម្ងាយនេះវាជាង4000គីឡូម៉ែត្រទៅវិញប្រទេសហើយអញ្ចឹងយើងសូមអញ្ជើញគ្នាតាមរយៈវិទ្យុអស៊ីសេរីសូមបងប្អូនពុកម៉ែទាំងអស់នៅទូទាំងប្រទេសដែលមានក្រុមកងយើងឆ្លងកាត់ចូលរួមបរិច្ចាគស្ដារមន្ទីរពេទ្យគុណភាពវិផាទៅដូចជាកុមារកំព្រាទូទាំងប្រទេសផងដែរការពីឆ្
ពីកងដែលប្ររព្ធនៅឆ្នាំ 2017 នេះពួកគេមានផែនការប្រមូលថវិកាឲ្យបាន 1 លានដុល្លាររយៈពេល 60 ថ្ងៃ
ยูบิซ่าเมื่อปีวิเชียร์ไลฮอนซานสตึงตรายได้โจรมยุติเนการุได้คือกัญญาวันกันดามิ้นจำนับอารมณ์ทาเปสกะกรรมการเงียบลุสทอหนึ่งโปรโมทวิกาปีสอบรอชุนเชียร์กตาปกัจจุยสังกุมดัมเบิลรุ่มจำนายสังกุลกมากามุเชียกัญญาบรรทออทายยุติเนการนี้คือจิซาปัญญาสมารดายโปรอดเอาเจสามกีกรมตรอทวิกาตามรัฐเพียบดัมเบิลปุงรังทุนเทียนมนุปักเมียกาหนึ่งปอดเจียไว้ใต้ไปนั่งก่อนเมียกาปอดเจียทวิกาติดตัวมันจานกะ บางติดได้จังยอมกระทำวิบดอปยอเฉินดับเบิลกาจูยขนมตีแปดนี่อภิบาลแคสต์ตึงตรายลูกมมสารื้นจะตกเปสกะกรรมนุษย์ทอระบอกกรมยุบชนได้ละบองเปเวเลียนกำลังปูละกำทาชีวปทอดละอขนมกาจูยกมาได้กระปงสำหรับชีบานในมันตีแปดกุมแพบุพหาแต่อย่างนั้นลูกสนมป้ออากรมยุบชนจุนนำนังมากรัฐบาลแคสต์ตึงตรายอ้อยบานมุนกลักขายประสานบามีนยุติในการนี้กล่าวเตี้ยดับเบิลอาญาทอแคสต์เตรียมแหลกนะ บังพ่อจรณาโปรดเอาโจรวมเจ้ายืนคืนรูนี้ก็หล่อนะสำหรับยืนนึกจานะยืนจะจุดยึดไม่ได้ออกนี่นะเป็นเรื่องบางทีน้องไว้แต่ยืนอายุบ้านช่วยทำไปอาจจะโตไปน้องสกอร์เซ็ตดูสกรูของมาแต่ที่เนี่ยน้องเราอาจจะเปลี่ยนน้องเซ็ตออกไปชี้ชี้บอกยืนดำนั่งสหเพียบสหปวนยุบชนคัดสตึงตรายหนึ่งที่น้องเปียสลาคัดสตึงตรายลูกแมนกง จะตกยุติเนการนี้มิ้นสระสำคัญโครงการบางแห่งตักจัดระบบโปรวัตมันตรีดิจการหนึ่งยุบชนแตงอ้อโจรวมประดาวทวิกากรมเตอร์มันตีเป็ดกรมแพทย์บุพหาตามรัฐเพียบหนึ่งมุ้ยจำนวนช่วยดาวองค์การสับรัสทอกัมพูชีกอลบดดัมเบิลเตอร์ตรงกับมากัมพูชีได้กับปงรูนในขนมมันโดระบบองค์การนี้กำลังยุบชนเหมือนไทยดิจการสระรองไข่ต่อแต่บ้านโจรวมในโครงการนี้สำหรับที่พ่อประยาวจะดาวประชีโปรวัตถุที่ตัวเตียงบริจิตจากกัมพูชีเหมือนเมนต์สำหรับประธานจันทรายมวยเต ยุติเนการจีกองมาภัยปรามขาดกรงนี้บานสลองกัดขาดจำนวนดับรวมเมียนขาดกำปองฉนังโปซับบัดดำบงไปลันบันเตียนเฉยโอดาวเมียนเฉยซิมเรียบกำปองทมแปรเวียนนังขาดสตึงไตรกระตั้มไงตีมาภัยปรามเมกราปุเกะประโมทวิกาบานจำนวนเจ็ดประมวยเมินดอลลาร์อเมริกขนมนุษทวิกาได้ประโมบานนังขาดสตึงไตรจำนวนเชียงปีปอนประมวยดอลลาร์อเมริกขยมมันโสธีอาซิสไรปีขาดสตึงไตร บาดลูกในเนียงตื้อบานสนับปวดเมียนประจำทนายระบบประชุอาศิสไรได้เรียบจอมจูนได้ขยมบาดเซย์บนดัดปีรอดทนีวอชิงตันบาดเจ็บบรรทออแต่ทีนี้ส่งมาเจออลูกในเนียงรองจำสนับสิกเดริกาเซิงเซย์เตี้ยในการปฏิบัติระบบยุคย่อมเหนือเปลี่ยนบนเต็กเตี้ยนี้ จะลนอันยังกันยานนังประยมัดเนี่ยสำหรับจิตติเมตรีในขนงกาบสายเชี่ยบรรทออติดนี้ยังขย่มมีนสกเรลิกาปุสนาประดาตมปีจากตำนางเรียกกันอับปะช้างบรรจุรวมประจุมสเพียอันมัดลูกเจ้าประเทศกรมเพียเต็ดนังเพียชรานในรัฐเพียประชีพรัฐนาคาตบุงขมุ้มเจ้าตัญญาท้อถาบานขุบคัดยกใดปวกวัดประกอบแต่อ้อยกรมหุ่นจะให้ในจงกรรมวิธีลูกเนี่ยนังมันสนับวัตมีนบรรจับ สมเจริญอนันต์กัญญาสำหรับกาบซ้ายระบายยืนขย่มเชียบบรรทอดดาวิเมตรัยสักใดเรียกาพุชบา จะลงนันยิงจิตติเมตรัยคณะกรรมการเนตกรรมนังยุติทวบานพญาสกฤษณาวิสัตนกรรมประกาศแต่สัมปันใบทมัยในบัดบัญชีไตรคงสุเพียตกคณะกรรมการจันทรัยในรัฐเพียบิงหายดัมเบิ้ลบรรจุนอังสุเพียอนุมัติสกฤษณาสมลูกเจ้าตุนิติลูกกรรมสุขาดาชีประเทศกรมเพียตัดนังโลกสอกเข่งประเทศกรมเพียชราในรัฐเพียจากแหล่งวิเพื่อเลือกลางทางการอนุมัติลูกเจ้าประเทศกรมเพียตัดเพียชรานี้กุขมิ้นจำ นั่งไว้ดอลคณะปะการนำนายเตให้กรมเหม็นจะเรื่องจำบัดหนุ่มได้จากลูกติ้นจากกระยาริกาปอดเหม็นเดิมนำนางรีคณะปะประชังประกาศหนึ่งมันโจรมประจุมสเพียจมวยดำนางรีคณะปะการนำนายดำใบอนุมัติสิทธิ์ในสนาวิสัตนกรรมประกาศแสสะพรมใบทำไมใบในบัดบัญชีไตรขนองรัสเพียในทั้งไอตีสามสมวยเมียกรานุตี มนตรีจังปูคณะปะสังครุจิตโลเอนชัยเอียงมินประสาในทั้งไอตีมภัยปรามเมกราท้ามูลหัดดาลดำนางเรียกคณะปะสังครุจิตหนึ่งมันโจรมประจุมสเพียดำไม่อานามันสิกได้สนาวิสัตนกรรมประกาศสายสะพรมใบทำไมใบนี้ได้ซาตายคณะปะสังครุจิตมินก้มตรอเลยการลุกจาวประเทศกรมเพียติเพียจารานิตี
ប្រធានគណៈបកចប់ឆ្នាំទាំងពីរបានព្រមព្រៀងគ្នារួចទៅហើយក្នុងការបង្កើតប្រធានក្រុមភេតិចនិងក្រុមភេតច្រើនដែលជាយន្តការមួយសម្រាប់ឲ្យក្រុមសម្លេងភេតិចសម្លេងភេតច្រើនជួបជជែកគ្នាអំពីបញ្ហាសំខាន់ៗរបស់ប្រទេសជាតិនៅក្នុងរដ្ឋសភារឿងច្បាប់ទម្លាប់ การมาเดี๋ยวยืนบานไอจีครีคือการไปขยายเบอร์การมาเมียนปัญหาไอสกัดวัตเตอร์ที่มันอาจจะรู้ยืนเส้นนี้เป็นการเป็นเพียงการเกี่ยวกับเชื้อแรงเวงโดยยืนเป็นเมื่อพิจารณาคนใดเรื่องนึงคือยืนเป็นการเรียนไอเจไอเจให้ คณะปะเลียนสำเร็จเจริญคือตาไว้ในกิจกรรมบ้านอาเกลิกาธิการรัฐสภาลงเลงเป็นล่องเมียนประสาทากคณะกรรมการในกิจกรรมหนึ่งยุติธรรมบันพญาศิกรัยสนาวิสัตนกรรมประกาศสายสัพพรมใบถมัยใบจุนมกคณะกรรมการจันทรายในรัฐสภาการปิดไงตีมภัยบุญเมกราโดยยุลพร้อมได้เอาสภาอนุมัติศิกรัยสนาวิสัตนกรรมนี้ในไงตีสามสมุยเมกรา คณะกรรมการจันทรายในรัฐสภาบันประชุมสมรจเทวิสัตนกรรมประกาศสายสัพพรมใบถมัยใบในบัดบัญชีประเทศขนมสภาหายพญาเตยคณะกรรมการในแต่กรรมหนึ่งจุดทอนิการปิดไงตีมาภัยใบเมกราการสมรจเทวิสัตนกรรมนี้เทวล้างตามสำนักระบบโลนิยรมนตรีฮอนไซน์ปีประเทศสวิสได้โลกเลือกล้างทางกรมเพียรติเพียรจันนี้ปีบ้าขนมการเทวกาหายปนปองจอจ่าดอเลเนตโตได้บ่มเพี้ยนอำนาจตุลาการ แน่นอนเปี้ยคณะปะประชาชนกัมพูชีลูกสังไอซานเป็นเจ้าถ่ามูลหัดจำบองดาคณะปะประชาชนกัมพูชีจ้องเพื่อวิสัตนกรรมลบจอประเทศกรมเพียรติเพียรในรัฐสภานี้โดยซาตายคณะปะสังครุเชียตายแต่ด่าเหลี่ยขั้นขนมกาจอจ้าหนึ่งด่าสมเปียคณะปะกันมาเย็นสุดครุกร้อนต่อสมรจเทวิสัตนกรรมบอดเป็นเจ้าใจขนมดำใบดำมากาอ่อยรู้กลมอ้อยคณะปะกันมาได้เจอคณะปะเชียร์ชาวไทยเย็นสุดดับนอม ตามชันเจ้าระวัติเชียร์ปรนนึงวิทัศน์ในกรมกลุ่มเนี้ยบริมวยการดักคันนามวยปีชนะปะประชังทลายตอบหนึ่งปัญหานี้มันไรจนพวกคณะปะสังกุลเชียดลงเองใช้เอียงมาเจ้าถ่าเนี่ยนาดาสัมเปียในนานุคือประเชียร์ปรัดบานยอดดังจะบ้าหำปีปัญหานี้ลูกอาหารทากาบังการกรมเพียรติเพียรในรัฐสภาขนมโก้บ่มนองอภิวัตประเทศเจียดดาคณะปะเตียงปีบันพร้อมเปลี่ยนทวีการออสไลรวมขณี แต่เอาไปรวมไปดูเกียร์เต้ยังต่างอยู่ท่าตั้งปีประกาศรายละเอียดจิตพิชรานี้สำนักอนุบาลเรียจำเลยเกียร์เต้ยจำเลยเกียร์ชรานั่งจูบเนียมันเลือกเป็นเปิดดอกมันนั่งให้กรรมการจูบเนียมรองนั่งยืนแต่ละเย็บจิตกาในเจ้าป้อนนั่งในเจ้าปัญญาเนื้อสำนักเป็นการเงินสำนักเรียนเรื่องนั้นมีจุดนู้ดแต่ไปไปเจ้าดอกไฟที่จำน้อยเจ้าต้องนั่งการเพื่อวิสัตนกรรมฉบับ ปัจจุบันจุดเทปีดอสแบบใบถึงการในเนื้อจูบคณีปีดองเทียดคือติดเจ๊ติดเพี้ยซาอัมปีจำนวนจะได้ใส่ซอแกะโตนกัดฟื้นวิศวกรรมจับบัตรประชาชนประชาคมกระจายหนึ่งจูบคณีดับใบมาดองได้คือติดเยี่ยมปีการฟื้นวิศวกรรมบัตรติดเจ๊ติดชนรัฐสภาหนึ่งจูบปีดองเทียดคือติดเยี่ยมการเงียบเซฟเซฟเทียดเหมือนบ้านติดเยี่ยมเจ๊ปอนเรื่องตลาดการหรือไม่เจ๊ ตัวนิติประเทศกรมเพียรติเพียรจันหนึ่งประเทศกรมถนัดดังนอมดำนางเรียกไตรบาลบังการล้างกลายกระจายจามันจับสำนวนนโยบายระเวียงคณะปะประชาชนกัมพูชีหนึ่งคณะปะสังกฤษเชียดการปิดไงตีมาภัยปีกะกระดาชนำปีปอนอบุญดัลเมียนไดกูสันเทนเปิลนุคือโลหิตสายนรกสามรังสีปอนไตมักดาลจังชนำปีปอนดับประมุ่ยเสพีบันบัชนาอานุมัติประตูนิตินี้มองอายโลกรรมสักหาประเทศสไลตีคณะปะสังกฤษเชียด ดัมเบิ้ลเวจิไดกูสันเทเนจมวยโลหิตสายหรือโลกซอเคยวิ่งมาดองได้สายโลกซอมรังซีไตรบาร์ทาพิบาลมันอายโจสระในขนมไก่ประจุมสพีการปิดไงตีประปีธนูชนำปีปอนดับประมวยนุโลหิตสายบันประกาศทาจิกาลอหายได้โลกรรมสักหาจะตัวยกตัวในตีจีประเทศกรมเพียรติจำนวนโลกซอมรังซีดัมเบิ้ลเวก้าจมวยโลกประสันเบิ้ลมันอายตัวโยกาแต่งตามในบ้านคือเมียนไต้หวันคือบอกตลอด โดยเจ้าวิชาธนกรรมเมตตาที่ใจสมบัยโดยบอกเจนจะห้องในตัวในที่ต่างหลายหายเวลตลอดเตอร์ไซส์สมบัยที่ไปตะบันนั่งดิปันท้ายวิจิตาหล่อนะได้เลยเลยนี่ไอ้ดำกรรมกระทาตะบันไปเชียไอ้เลยไอ้ดำนั่งคลายเตอร์จะได้กู้ระบบสมัยกลาเฮาเจ้าเก๋น้องตระหนักเชียบเพื่อเทียนในกรงตระหนักเรียนหายเวลจะได้กู้ระบบย่อมน้องตระหนักที่ครูปีศาจเลือกปัญหาปฏิเชียได้ไตรสมเด็จบ้องจะมุ่ยนั่งมีโยรันไตร
ការក្រុងអនុម័តលុបចោលទូនាទីប្រធានក្រុមភេតទឹកភេជ្រានៃរដ្ឋសភារបស់លោកហ៊ុនសែននេះវិញត្រូវបានវិភាគមើលឃើញថាអាចលោកហ៊ុនសែនមិនអាចបញ្ជាឲ្យលោកកឹមសុខាធ្វើតាមលោកបានពិសេសគឺការបំបែកបំបាក់រវាងលោកសំរងស៊ីនិងលោកកឹមសុខាដោយដែលលោកសំរងស៊ីធ្លាប់បានទម្លាយពីផែនការរបស់លោកហ៊ុនសែនកន្លងមក លោកសុកអេសានបន្ថែមថាការលុបចោលទូនាទីប្រធានក្រុមភេតទឹកភេជ្រានៅក្នុងរដ្ឋសភានៅពេលនេះមិនប៉ះពាល់ដល់វប្បធម៌សន្តិនិរវាងគណៈបកទាំងពីរនោះទេលោកអះអាងថាគណៈបកប្រជាជនកម្ពុជាមានប្រវត្តិបង្កើតវប្បធម៌សន្តិនិរនេះតាំងពីឆ្នាំ1985មកទោះបីជាមានការអះអាងបែបនេះក្តីអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះមានប្រសាសន៍ថាអ្នកនយោបាយត្រូវរួបរួមគ្នាបង្ហាញពីការឯកភាពជាតិដើម្បីឲ្យប្រជារដ្ឋមានទំន
ប៉ុលអំពីការប្រែប្រួលនេះ ខ្សែនៃពលរដ្ឋខ្មែរក៏មានឃើញអំពីទំនាក់ទំនងរវាងទូនាទីរបស់តំណាងភាគតិចនេះជាប់ទៅនឹងវិបត្តិធម៌ផងទៅទៀតលោកអាគូនាទីនឹងចឹងអាការផងទៅទៀតនេះវាមិនធ្វើមិនបានស្មើភាពបានដោយរងហើយយើងបើទីចុងក៏អ្វីវិញនៅលើក្នុងច្បាប់ដៃគណៈបកតមួយនេះភាពចុះសំរងគ្នារវាងគណៈបកជាប់ឆ្នាំទាំងពីរនៅក្នុងនីតិកាលទី5នេះត្រូវបាននៅវិភាកមើលឃើញថាម្ដងក្តៅម្ដងត្រជាក់ គណៈបកទាំងពីរមិនបានរក្សាស្ថិរភាពនយោបាយឲ្យបានរយៈពេលយូរអង្វែងទេទោះបីជាគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាបានចេញសេចក្តីថ្លែងការណ៍រួមគ្នាមួយកាលពីថ្ងៃទី8ឧសភាឆ្នាំ2015ក្នុងស្មារតីនៃកិច្ចព្រមព្រៀងថ្ងៃទី21ពីកក្កដាឆ្នាំ2009ដើម្បីលើកកម្ពស់ការអនុវត្តលទ្ធិប្រជាធិបតេយ្យសេរីពហុបកឲ្យកាន់តែប្រសើរឡើងគឺគណៈបកទាំងពីរបានប្រាជ្ញាអនុវត្តវប្បធម៌សន្តិភាពឲ្យមានប្រសិទ្ធភ
ដែលរដ្ឋបញ្ហាជាតិនិងសង្គមដែលភាគីទាំងពីរអាចមានទស្សនៈមិនទាន់ស្របគ្នាលោកបំមាត់ចោលនៅផ្នែកគំនិតនៃការគុំគួនសងសឹកគ្នាបានសេចក្តីថាត្រូវបញ្ចប់នៅនយោបាយទឹកឡើងត្រីស៊ីស្រមោចទឹកហើយស្រមោចស៊ីត្រីនិងបញ្ហាមួយចំនួនទៀតខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរាជធានីភ្នំពេញ នៅអាខេតត្បូងឃុំមណ្ណវិញប្រជាប្រដ្ឋនគរគោស្រុកត្បូងឃុំជាច្រើនរយអ្នកបាននាំគ្នាទៀមទាអាញាធរនិងក្រុមហ៊ុនចំការកស៊ូសុភ័ណិកាប្រកួតដីឲ្យប្រជាប្រដ្ឋវិញចាប់ប្រជាប្រដ្ឋអះអាងថាដីនោះគឺជាដីដែលពួកគាត់ធ្លាប់កាន់កាប់និងបង្កបង្កើនផលតាំងពីទសវត្សរ៍80មកក៏ប៉ុន្តែក្រោយមកត្រូវបានអាញាធរប្រើល្បិចរំលោភយកហើយប្រកល់ទៅឲ្យក្រុមហ៊ុនទោះជាយ៉ាងនេះក្តីអភិបាលស្រុកបានចេញ ជូនដំណឹងមួយដោយបញ្ជាក់ថាប្រជាពលរដ្ឋកំពុងរំលោភយកដីក្រុមហ៊ុនដោយខុសច្បាប់ចាសសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់លោកសោតសុខប្រាថ្នាអំពីបញ្ហានេះប្រជាពលរដ្ឋ7ភូមិនៅឃុំកោស្រុកត្បូងឃុំសម្រាប់នាំគ្នាតវ៉ាដែលបោះជាមង្គលព្រំដីនិងធ្វើរងស្នាក់នៅកន្លែងដីដែលកំពុងមានចំនួនដើម្បីទាមទារចំណែកដីខ្លះពីក្រុមហ៊ុនសុភ័ណិកា យុទ្ធនាការនេះធ្វើឡើងចំនួន4ថ្ងៃមកហើយប៉ុន្តែមិនទាន់មានដំណោះស្រាយណាមួយដែលធ្វើឲ្យអ្នកភូមិទាំងនោះទទួលយកបានទេពលរដ្ឋនៅភូមិក្បាលអូលមួយរុករូបបណ្ដាមានប្រសាសន៍នៅថ្ងៃទី24មករាថាក្រោយពេលធ្វើយុទ្ធនាការទាមទារដីពីក្រុមហ៊ុនត្រឡប់មកវិញគឺមានអាជ្ញាធរនិងភិគីក្រុមហ៊ុនចុះទៅសម្របសម្រួលប៉ុន្តែគឺមានតែការចោទប្រកាន់ថាពលរដ្ឋរំលោភយកដីក្រុមហ៊ុនទៅវិញដោយមិនបានលើកឡើងអំពីដើមកំណើតដីនោ
ដែលបានប្រមូលគ្នាអាស្រ័យផលលើដីនោះតាំងពីក្រោយរបបកម្ពុជាប្រជាធិបតេយ្យឬរបបខ្មែរក្រហមមកលោកដល់ឆ្នាំ 1993 កាលសម័យអាញាធិបតេយ្យបណ្ដាប្រមូលស្នាមមេដៃពីបរិវ័នក្រុមហេដ្ឋផលថាយកដីដែលពួកគាត់ធ្លាប់អាស្រ័យផលប្រគល់ឲ្យរដ្ឋប៉ុន្តែក្រោយមកអ្នកភូមិដឹងថាអាញាធិបតេយ្យបានប្រគល់ដីនោះឲ្យទៅក្រុមហ៊ុនទៅវិញ
ដល់ទៅសិលាំហើយឥឡូវនេះគេប្រមូលផលហើយគេកាត់ចោលទៅវិញគេកាត់យកទៅទូហើយនេះថាគេយកច្រឡំថាដីនេះគេដីរបស់អ្នកអាញាមួយចំនួនហើយអញ្ចឹងចែកវែកបងប្អូនគេអញ្ចឹងបងបានទីបងប្អូនប្រជាពលរដ្ឋនឹងដឹងថាអូអញ្ចឹងមិនមែនដល់ទូនគេថាភិបាលទេគឺដីនេះគេឯកជនហើយបានគេគាត់នាំគ្នាតវ៉ាទៅគ្មានមេគ្មានខ្លាំងទេគឺគាត់ចង់បានដីរបស់គាត់នេះក៏មួយចំណុចដែរទេធ្វើជាភូមិករហើយ ពលរដ្ឋសម្រាប់ទៀមទាដីត្រឡប់មកវិញពេលនេះដោយស្នើឲ្យអាជ្ញាធរនិងក្រុមហ៊ុនប្រគល់ដីជូនពួកគាត់ដោយក្នុងមួយគ្រួសារទៅតឹងប្រវែងមួយ25ម៉ែត្រនិងបណ្ដោយ50ម៉ែត្រសម្រាប់សាងសង់លំនៅឋាននិងដាំដំណាំខ្លះហើយពលរដ្ឋដែលទៀមទាគឺមានប្រហែល300គ្រួសារស្រដៀងគ្នានេះពលរដ្ឋមួយរូបទៀតមានវ័យជាង60ឆ្នាំលោកនាងសុផាបានដឹងថាការតវ៉ាប្រមាណថ្ងៃមកនេះឃើញមានអាជ្ញាធរចុះទៅជួបពលរដ្ឋដែរប
ប្រមប្រកល់ចំណែកដីខ្លះជូនពួកគាត់បើទោះបីជាត្រូវប្រឈមមុខយ៉ាងណាក៏ដោយ អាស៊ីសេរីមិនអាចតាក់ទងដំណាងក្រុមហ៊ុនសុភនិការដើម្បីសាកសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី24មករាអភិបាលស្រុកត្បូងឃុំលោកកេងមណាបានចេញលិខិតជូនដំណឹងមួយច្បាប់កាលពីថ្ងៃទី22មករាមានពលរដ្ឋប្រមាណ300គ្រួសារមកពីភូមិចំនួន7 នាំគ្នាមកទន្ទ្រានកាន់កាប់ចំណែកដីអវិនិយោគរបស់ក្រុមហ៊ុនសុភនិការមានទំហំប្រមាណ 500 ហិកតាដែលបានសិទ្ធិវិនិយោគដាំដំណាំកៅស៊ូនិងដំណាំផ្សេងទៀតពីរាជរដ្ឋាភិបាលក្នុងលិខិតអះអាងថាសកម្មភាពចូលកាន់កាប់ដីដែលខុសច្បាប់នេះមានដូចជាវោហវែងបែងចែកក្បាលដីបោះបង្គោលកំណត់ព្រំដីនិងសកម្មភាពសាងសង់ជំរកស្នាក់នៅជាបណ្ដោះអាសន្នជាដើម សកម្មភាពទាំងនេះធ្វើឲ្យប៉ះពាល់នឹងរាំងស្ទះដល់ដំណើរការរៀបចំដីសម្រាប់ដាំដុះជាថ្មីនិងរាល់ការកាន់កាប់ស្របច្បាប់របស់ក្រុមហ៊ុនទីខិតដដែលស្នើឲ្យពលរដ្ឋបញ្ឈប់សកម្មភាពទាំងនេះជាបន្ទាន់ហើយរុះរើបង្គោលដែលបានបោះកំណត់ព្រំដីនិងរងស្នាក់នៅឲ្យអស់ត្រឹមថ្ងៃទី21មករាជាកំហិនប្រសិនបើពលរដ្ឋមិនព្រមធ្វើតាមសេចក្តីជូនដំណឹងនេះអញ្ញាធិការនិងអនុវត្តតាមច្បាប់ឲ្យមិនទទួលខុសត្រូវរាល់ការខាត
ដែលបានធ្វើការជាមួយប្រមូលថាវិការមកប្រមាណថ្ងៃមកនេះគឺដេសាតែដីទាំងនោះពួកគាត់ធ្លាប់កាន់កាប់ចំណងមកលោកមើលឃើញថាក្នុងចំណោមពលរដ្ឋទៀមទៀតដីពីក្រុមហ៊ុនគឺមានមួយចំនួនគ្មានដីសម្រាប់សាងសង់លំនៅឋាននិងមិនមានមុខរបរទៀតផង លោកមន្តានទៀតថាករណីនេះអាញាធរក្រុងនឹងជួបជាមួយពលរដ្ឋបន្តទៀតដើម្បីរួមគ្នារកដំណោះស្រាយនោះដោះស្រាយនេះទៅវាគាត់ចង់បានយើងត្រូវថាឲ្យក្រុមហ៊ុននឹងមកនិយាយដោះស្រាយនេះទៅឲ្យគាត់ទៅថាបានចរចាគ្នាឬទៅវាស្រួលណាស់លោកគ្រូណាបាទបាទមិនខ្ញុំវាមិនដែលបានមកជួបនឹងកន្លែងក្រុមហ៊ុននេះមកខាងនឹងគេដែរឲ្យខ្ញុំផងមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាតហុកខេត្តត្បូងឃ្មុំលោកនាងសវ៉ាត់
ដីដែលពួកគាត់ដកហូតពីពលរដ្ឋក្នុងមកគឺទុកជាកម្មសិទ្ធិឯកជនឬទុកជារបស់រដ្ឋនៅពេលដែលអ្នកភូមិនឹងច្បាស់ថាដីដែលអាជ្ញាធរដកហូតពីពលរដ្ឋយកទៅប្រគល់ឲ្យក្រុមហ៊ុននោះគឺធ្វើឲ្យពលរដ្ឋមិនពេញចិត្តនោះទេហើយធ្វើឲ្យពួកគាត់ទាមទារដីទាំងនោះធ្វើជាកម្មសិទ្ធិផ្ទាល់ខ្លួនដូចគ្នាដែរ ហើយវាថាត់នៅក្នុងខែថាសមាជិកសមាជិកបរិវត្តឯកជនចាស់ដីនឹងចេញមកបោះចេញមកបង្ហាញទូកទៅមួយមុខជាប្រវត្តិទៅអាដីនឹងគេធ្វើអវិជ្ជាមិនមែនឲ្យទៅឯកជនទេរដ្ឋមានទូនីតិក្នុងការគ្រប់គ្រងដីរដ្ឋនឹងទុកសញ្ញាប្រវត្តិរបស់វាខ្លាយទៅជាឯកជនប៉ុន្តែអ្វីដែលគាត់មើលឃើញគឺទីទៅរងមកនេះថាតែមានអំណាចក្នុងការលក់ដូរជាប្រវត្តិដីពេញនឹងគឺគាត់ធ្វើតែទឹកចិត្តអញ្ចឹងជាប្រវត្តិគាត់បារម្ភហើយបើសិ
លោកយល់ថាដើម្បីដោះស្រាយបញ្ហានេះពលរដ្ឋត្រូវធ្វើលិខិតឬសំណើដាក់ទៅស្ថាប័នពាក់ព័ន្ធឲ្យបានត្រឹមត្រូវចំណែកអាជ្ញាធរនិងភាគីក្រុមហ៊ុនវិញត្រូវចេញមុខបកស្រាយឬបង្ហាញភស្តុតាងរបស់ខ្លួនដែលមានដល់ពលរដ្ឋឲ្យបានច្បាស់លាស់ថាដីនោះជារបស់រដ្ឋឬជាដីឯកជនជៀសវាងការបោកប្រាស់ប្រជាពលរដ្ឋដែលនាំឲ្យពួកគាត់បាត់បង់ជំនឿទុកចិត្តលើអាជ្ញាធរខ្ញុំបាទសូត្រសុប្រាថ្នាស៊ីសេរីពីខេ
Nanim Kanyang Kapung Snap Cap Side of Bath, Virtue Azizrei, Pirata Tini, Washington.
ប្រសិនបើលោកនាងកញ្ញាមានសំណួរយោបល់ឬមួយក៏ចង់ផ្ដល់ព័ត៌មានផ្សេងៗសូមអញ្ជើញសរសេរមកកាន់យើងខ្ញុំដោយការខ្នងសម្បត្តិដាក់ថា អាស៊ីសេរីប្រອບសម្បត្តិប្រាសនីលេខ 816 ក្រុងភ្នំពេញចាក់ចំពោះលោកនានីងដែលប្រើអ៊ីមែលសម្រាប់សាយថានខ្មែរ@rfa.org ឬមួយក៏ទូរស័ព្ទមកកាន់លេខ012 611 611ចាសសូមអរគុណ បាទជាបន្តទៅទៀតនេះខ្ញុំបាទសេកបណ្ឌិតសូមជូនព័ត៌មានបញ្ចប់អង្គការតម្លាភាពអន្តរជាតិរកឃើញថាកម្ពុជានៅតែស្ថិតនៅក្នុងចំណោមប្រទេសដែលមានអំពើពុករលួយកម្រិតខ្ពស់នៅលើពិភពលោកការលើកឡើងបែបនេះប៉ៃលើរបាយការណ៍សន្ទុះការយល់ឃើញអំពីអំពើពុករលួយសម្រាប់ឆ្នាំ2017នេះ សំណុំរឿងពីរដាច់ចលៃពីគ្នាមួយរបស់សកម្មជនគណៈបកប្រឆាំងនិងមួយទៀតរបស់សកម្មជនដីធ្លីនៅតំបន់បង្កក់គឺនៅសេតីវ៉ានីត្រូវបានប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលសម្រេចបដិសេធមិនទទួលយកទៅពិចារណាតាមការស្នើសុំរបស់ដើមម្ដងឡើយនៅព្រឹកថ្ងៃទី25ខែមករានេះ អ្នកវិភាគបើឃើញថាប្រសិនបើតុលាការនៅតែមិនអាចផ្ដោភាពត្រឹមត្រូវបានតាមលក្ខការជំនុំជំនះនៅតុលាការនេះទេវានឹងរុញច្រានប្រជាពលរដ្ឋនៅកម្ពុជាឲ្យរស់នៅដោយមិនស្ងប់ចិត្តហើយភាពអយុត្តិធម៌សង្គមកាន់តែអ៊ូអាប់ទៅ បាទស្ត្រីវ័យចំណាស់ម្នាក់ដែលសកម្មនៅក្នុងការតវ៉ារោគបំផ្លាញរឿងដីធ្លីនៅតំបន់បង្កក់ត្រូវបានតុលាការក្រុងភ្នំពេញក៏ហៅទៅបំភ្លឺរឿងហិង្សាដែលប្តឹងដោយអ្នករស់នៅតំបន់បង្កក់ដូចគ្នាដែលចោទថាប្រើអំពើហិង្សាដោយចេតនាលើខ្លួនការទិទីឆ្នាំមុនស្ត្រីវ័យចំណាស់រូបនេះសង្ឃឹមថាតុលាការនឹងផ្តល់យុត្តិធម៌ពិតប្រាកដជូនរូបគាត់ ប្រធានរដ្ឋសភាលោកហេងសំរិននៅថ្ងៃពុធនេះបានសម្រេចបញ្ជូនសំណើរបស់អ្នកដំណើររាជការណាបកប្រឆាំងទៅក្រសួងចំនួន3រួមមានក្រសួងមហាផ្ទៃក្រសួងយុទ្ធភ័ពនិងក្រសួងកិច្ចការនារីក្នុងលិខិតនោះក្រុមអ្នកដំណើររាជការណាបកប្រឆាំងស្នើឲ្យក្រសួងពាក់ព័ន្ធរកយុទ្ធភ័ពសម្រាប់ស្ត្រីរកស៊ីភើភេទម្នាក់ដែលស្លាប់ដោយលងទឹកនៅពេលដែលក្រុមសន្តិសុខខណ្ឌដូនពេញដេញចាប់ អាញាធរខេត្តស្វាយរៀងនិងមជ្ឈមណ្ឌលកម្ចាត់មីនកម្ពុជាហៅកាត់ថាស៊ីម៉ាក់នឹងជំលះប្រជាពលរដ្ឋចេញពីភូមិនៅពេលដែលក្របនៅពេលដែលដោះក្របបែកគីមីចំនួន2គ្រាប់នៅក្នុងបរិវេណវត្តមួយនិងមួយទៀតនៅក្នុងបរិវេណសាលារៀនក្នុងឃុំកូគីស្រុករមៀហែកនៅពេលនេះអាញាធរបានគូសសញ្ញានិងហុំព័ទ្ធទីតាំងសម្រាប់ក្របមីនបង្ការ គ្រោះថ្នាក់រងចាំកម្លាំងស៊ីម៉ាក់យកក្របមីនបន្ទាប់ផ្ទុះនោះចេញនៅដើមខែកុម្ភៈខាងមុខរបាយការណ៍នគរបាលជាតិឲ្យដឹងថាការពីឆ្នាំ 2016ពលករខ្មែរធ្វើការខុសច្បាប់នៅប្រទេសថៃចំនួន70,000នាក់ត្រូវបានអាញាធរថៃចាប់បញ្ជូនត្រឡប់មកកម្ពុជាវិញរបាយការណ៍ដដាលបានដកស្រង់តួលេខរបស់អាញាធរខេត្តបន្ទាយមានជ័យនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រចាំឆ្នាំ 2016បញ្ជាក់ថា មានពលករខ្មែរចំនួនជាង5,000នាក់ក្នុងនោះមាន10,600នាក់ជាស្ត្រីនិងជាង40,000ពលនាក់ជាកុមារត្រូវបានអាជ្ញាធរថៃចាប់បញ្ជូនត្រឡប់មកប្រទេសកម្ពុជាវិញតាមច្រកព្រំដែនអន្តរជាតិប៉ោយប៉ែតអភិបាលខេត្តបន្ទាយមានជ័យលោកស៊ុនបបត្រូវបានសារព័ត៌មានក្នុងស្រុកដកស្រង់ប្រសាសន៍មកថាក៏ឡងមកមន្ត្រីរបស់លោកបានព្យាយាមកាត់បន្ថយការធ្វើចំណាកស្រុកខុសច្បាប់តាមរយៈការត្រួតពិនិត្យយ៉ាងម៉ត់ចត់នៅតាមព្រំដែនច្រកព្រំដែននាន
ចូលនៅនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេលមួយម៉ោងនៃវិទ្យុអាស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយុខ្ញុំសូមគោរពជូនពរដល់អស់លោកនាងព្រមទាំងក្រុមគូសាទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកំបីគ្លៀងគ្លាតឡើយចា៎នាងខ្ញុំម៉ៅសុធានីនិងខ្ញុំបាទសេកបណ្ឌិតព្រមទាំងក្រុមការងារទាំងអស់នៃអាស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទរីករាយសួស្តី